អាថ៌កំបាំងពីរយ៉ាងដែលអ្នកគួរដឹងនៅថ្ងៃ14កុម្ភៈ1កុំយកព្រហ្មចារីរបស់លោកអ្នកទៅដូរជាមួយនឹងផ្កាមួយទងចាំមួយបាច់ចាំនោះ តើលុះ អាបកាញ់អញខំស្ដាប់វាហើយមកតងនឹងមកបាច់នឹងវាខុសគ្នាប្រហែលហើយមិនបានដូរបានដូចគ្នាអញ្ចឹងអីក៏ងាយងាយម្ល៉េះ ងែមួយបាច់នេះគឺមួយបាច់ផ្កាស្លា អូ ចូលដល់មេបាក្រាបក្បាលដល់កន្ទេលជៀសវាងពាក្យមួយគេថាម៉េចផ្កាមួយដើមផើមួយឆ្នាំកម្មមួយជីវិត អូហើយចាំមើលតទៅមុខទៀតវាយ៉ាងម៉េចចាំមើល 2ពេលសង្សាររបស់អ្នកបានប្រាប់ថាបងបាត់សោបាត់ហើយសុំដេកផ្ទះអូនផង ហើយយើងឆ្លើយវិញថាម៉េច ចាំដល់ពេលដល់ដេកផ្ទះអូនហើយព្រឹកឡើងឃើញសោវិញមែន តើលុះ អូ sorry sorry ដាឡូស ឌីងឌីង តើខ្ញុំគួរតែចាក់កំបិតនេះចូលទៅក្នុងបេះដូងបងដែរឬទេ បេះដូងបងពុះពេញទៅដោយអូនហើយគ្មានកន្លែងតនេសម្រាប់កំបិតនេះទេ មនុស្សប្រុសពេញកម្លាំងបែរជាមកចាញ់មនុស្សស្រីបែបនេះទៅវិញ បងមានកម្លាំងឈ្នះដំរីសាតែបងចាញ់កែវភ្នែករបស់អូន ខ្ជិលនិយាយមួយបងឯងណាផ្ញើទុកសិនចុះ អេពេលណាមកយកវិញ ចាំឲ្យកដោឲ្យខ្ញុំសិនមកបាទមកយកវិញ ហូយចង់បានកដោបែបចង់ដូរយកអីហើយនេះ ទីបំផុតបងទិញកដោអនឯងបានហើយ ចាបង អូនបិទភ្នែកទៅហើយបើកវិញមកហ៎ ហាហើយស្អីគេនឹង003ហ្នឹង អូ number 1 003កាន់តែស្ដើងដោយសាច់ប៉ាសាច់ ហើយសាច់ប៉ាសាច់មិនពាក់ព័ន្ធអីមួយអូន អូបងទិញជាកាដូថ្ងៃ14កុម្ភៈហ្នឹងណា ហើយមិនមិនត្រូវទិញអាហ្នឹងអូន អូបងទិញខ្លួនឯង ហើយទិញខ្លួនឯងមកពាក់ព័ន្ធអីមួយអូន ទាំងអស់គ្នា ទាំងអស់គ្នាហើយអូនដល់ប្រើហ្នឹងមកណាអូនប្រើមិនកើត បងអ្នកប្រើ ហើយបាយអ្នកប្រើ បាទ ហើយមិនត្រូវមកទិញឲ្យអូន បាទ បានមិនវាយเหรอ បាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាជួបជាមួយនឹងខ្ញុំបាទពណមរួមជាមួយនឹងមីមីនៅថ្ងៃ14កុម្ភៈនៅស្តង់ Number 1អញ្ចឹងបងប្អូនទៅចូលរួមទាំងអស់គ្នាណាដើម្បីទទួលបានកាដូពី Number 1នៅ Wall Street ប្តីហើយបងកាន់ស្អីគេផ្អប់ផ្អប់ច្រើនម៉េច អូសូកូឡាអូន អូនញ៉ាំដែរមក ហឹមញ៉ាំមិនបានដល់ញ៉ាំក្នុងបន្ទប់បានបាន អាខ្ញុំចាំបាច់ញ៉ាំដល់ក្នុងបន្ទប់ ញ៉ាំក្នុងបន្ទប់ហើយញ៉ាំបានតែ2នាក់ទៀតអឺអាហ្នឹងចឹងអញអូនហើយពេលដែលយើងញ៉ាំ2នាក់គឺថាវាកលាក់ក្រើមស្រួលហ្មង ហើយញ៉ាំសូកូឡាពាក់ព័ន្ធឲ្យមួយកលៈឲ្យស្រួល ហឹមចុះអាហ្នឹងមិនដឹងបើគេដាក់មកអញ្ចឹងនេះ ហើយចុះបងទិញច្រើនម៉េចចុះ ទិញទុកឲ្យពួកម៉ាក់បងអាហ្នឹងចូលចិត្តណាឲ្យលុយឲ្យកាក់វាវាមិនចង់បានទេវាចង់បានតែអាហ្នឹងនេះខ្លួនឯងអានឲ្យច្បាស់មើលអីគេ number 1 តើលុះ ខ្លួនឯងច្រឡំសូកូឡាមែន អូ បងចុកប្រាប់អីថាចែ number 1 3 in 1នេះហាគឺថាវាមានមុខងារ3ក្នុងស្រោមតែមួយវាមានកលៈក្រើមស្រួលហើយមានក្លិនសូកូឡាទៀត ខ្ញុំបានលៀងឈ្ងុយឈ្ងុយហ្នឹង អីតន់បានហើយហងឈ្ងុយឈ្ងុយអីណាឥឡូវអានេះបងគិតថាយកកាដូឲ្យពួកម៉ាក់បងម្នាក់មួយទៅ ចា ហើយសល់3ហី ច្រើនពេកហីប្តីអី ហ៎អើច្រើនអីមានអីបើវាល្អដល់ថ្នាក់ហ្នឹងយើងទុកប្រើទៅមានអីអូន14កុម្ភៈ